ស <tru> ្រ <tru> ួង <tru> ភីវីបានលើកឡើងថាក្តីសុបិន10ឆ្នាំរបស់ខ្ញុំយកមេដាយមាសជួនជាតិធ្វើបានហើយកិលាការណីស្រួងភីវីជាស្ត្រីខ្មែរបានស្វាមីជាជនជាតិកូរ៉េបានបង្ហាញក្តីរំភើបជាខ្លាំងបន្ទាប់ពីដណ្ដើមបានមេដាយមាសជួនជាតិនៅក្នុងការប្រកួតកីឡាស្នុកឃឺនិងបិយាកលពវិញ្ញាសាបិយាករំបីបាំងក្រៅឆ្នះលើកីឡាការណីវៀតណាម អ្នកនាងបានលើកឡើងថាកីឡាស្រមៃបានខ្លាចជាការពិតហើយដែលបាននាំមេដាយមាសជូនចិត្តមិត្តភូមិខ្លួនក្នុងព្រឹត្តិការស៊ីហ្គេមលើកទី32ទោះបីជាជោគជ័យលើវិស័យកីឡាផ្នែកស្ណុកឃ័រនិងប៊ីយ៉ាអ្នកនាងមិនដែលភ្លេចឡើយចំពោះការផ្ដាល់កម្លាំងចិត្តពីស្វាមីដែលជាជនជាតិកូរ៉េខាងត្បូងព្រោះអ្នកនាងឈានចូលមកកីឡានេះដែលបានល្បីឈ្មោះរន្ទឺនៅទូទាំងពិភពលោកដោយសារមានការជំរុញពីស្វាមីអ្នកនាងបន្តថាស្វាមីខ្លួនបានអះអាងថា នឹងធ្វើឲ្យអ្នកនាងបានមានដៃញាសជូនប្រជាពលរដ្ឋខ្លួនដូច្នេះអ வை ដៃស្วามីធ្វើឡើងបានសម្្រាច់បំលងហើយនេះជាបទសម្ភាររបស់អ្នកនាងនាថ្ងៃទី8ឧសភាក្រៅឆ្នះវៀតណាម នៅនេះមុនតថាទូបីជាខ្ញុំប្រកួតបានលើទឹកដីកូរ៉េនិងនៅលើពិភពលោកប៉ុណ្ណាក៏ដោយអត់ស្មើដូចជាពេលនេះងារឱកាសនេះវេលានេះសម្រាប់ជូនប្រជាពលរដ្ឋខ្ញុំទេដកអញ្ចឹងក្តីសបិនរយៈពេល10ឆ្នាំខ្ញុំបានខ្លាចជាការពុតហើយខ្ញុំផ្ទាល់សប្បាយមិនសំខាន់តែខ្ញុំចង់ឲ្យប្រជាជនខ្ញុំសប្បាយជាមួយវិស័យកីឡាខ្ញុំមិននឹកស្មានថាវិស័យកីឡាខ្ញុំមានប្រជាពលរដ្ឋឆ្លាញ់ចូលចិត្តច្បាស់បែបនេះសោះ និជិប្រវត្តិសាស្ត្រថ្មីដែលខ្លួនរៀបការជាមួយប្តីជាជនជាតិកូរ៉េហើយប្លាយខ្លួនជាស្រ្តីដោះពូកែនៅលើទឹកដីកូរ៉េហើយរហូតតែអាចាបានក្លាយខ្លួនជាវិរិយនារីនៅលើទឹកដីកម្ពុជាខ្លួនឯងទៀតនេះជាសម្ដីពិតរបស់កីឡាករនេះស្រ៊ងភីវីណែនាងថាដើម្បីតែវិស័យកលានីនេះគឺស្วามីណែនាងមិនដែលឲ្យណែនាងទៅប៉ះពាល់ចងក្រានបាយម្ដងណាឡើយ សម្រាប់ការប្រកួតរលឹកអ្នកនាងបានគូបញ្ជាក់ទៅដល់អ្នកគ្រប់ត្រលថាឲ្យតែក្របការប្រកួតដល់វគ្គផ្តាច់ព្រ័ត្រគឺមិនដាច់ឡើយមានភាពនេះស្រួលតែតែមានការលំបាកជាខ្លាំងប៉ុន្តែភាពលំបាកនេះត្រូវបានអ្នកនាងអះអាងថាពុះពេញទៅដល់អត្តន័យមួយដ៏អស្ចារចំពោះអ្នកទស្សនានិងអ្នកធ្វើកោរគ្នាភាពជោគជ័យមិនមែនបានមកដោយមិនចំណាយអ្វីនោះទេត្រូវតែឆ្លងកាត់ឧបសគ្ កីឡាករនីស្រងភីវីបានឈ្នះមេដាយមាសជាផ្លូវការក្នុងការបង្ហាញខ្លួនជាលើកដំបូងឲ្យកម្ពុជាសម្រាប់ព្រឹត្តិការណ៍កីឡាអាស៊ីអាគ្នេយ៍លើប្រភេទកីឡាប៊ីយ៉ាស្នុកឃ័រវិញ្ញាសាកីឡាប៊ីយ៉ាការរំបីបាំង២កីឡាករនីវៀតណាម